ប្រសិនបើយើងចង់ក្លាយជាមនុស្សជោគជ័យម្នាក់យើងត្រូវយល់ច្បាស់ពីតម្លៃនៃការសិក្សាវាមិនមែនជាតម្លៃនៃសញ្ញាបត្រសញ្ញាបត្រឡើយព្រោះការសិក្សាថ្នាក់មហាវិទ្យាល័យវាមិនមែនសិក្សាដើម្បីតែយកសញ្ញាបត្រទេតែវាគឺជាការសិក្សាឱកាសដែលយើងទទួលបានចំណេះដឹងដ៏ទូលំទូលាយក្នុងសង្គមចំពោះខ្ញុំខ្ញុំមើលឃើញថាឱកាសសិក្សាក្នុងថ្នាក់មហាវិទ្យាល័យគឺធ្វើឲ្យយើងដឹងពីជីវិតជួចចត់នៃការរៀនសូត្រស្គាល់ពីការតស៊ូពីសម្ពាធផ្លូវចិត្តនិងអារម្មណ៍ឲ្យធ្វើឲ្យយើងយល់ច្បាស់ពីតម្លៃជាក់ស្ដែងក្នុងសង្គមផងដែរលើសពីនេះគឺធ្វើឲ្យយើងបានស្គាល់គ្រប់ស្រទាប់សង្គមស្គាល់ការតស៊ូនិងគ្រប់ទម្រង់នៃរសជាតិជីវិតដែលកើតឡើងហើយកត្តាទាំងនេះនឹងប្រែក្លាយជាមេរៀនដ៏ល្អនៅពេលដែលយើងបង្កើតអាជីវកម្មអ្វីមួយតើអ្នកមានដឹងទេថាហេតុអ្វីចំនួននៅប្រទេសជឿនលឿនគេអាចរក្សានិរន្តរភាពក្រុមហ៊ុនរបស់គេឲ្យមានអាយុកាលរាប់រយឆ្នាំហើយនៅតែមានដំណើរការល្អនិងប្រកបដោយភាពជោគជ័យចុះមករលែកមកលើប្រទេសកម្ពុជាយើងវិញតើដូចម្ដេចអ្នកប្រហែលជាធ្លាប់បានឮមកហើយថានៅស្រុកខ្មែរយើងក្រោយពីពាណិជ្ជករជាពុកម្ដាយមួយចំនួនដែលជាអ្នកបង្កើតក្រុមហ៊ុនស្លាប់ទៅឬប្រកាសសិទ្ធិឲ្យកូនកូនដែលជាអ្នកបន្តវេនគ្រប់គ្រងបន្តបានប្រមាណផងក៏ខ្សែទុនទៅហើយតាននេះបណ្ដាលមកពីមូលហេតុអ្វីនោះក៏ព្រោះតាកូនកូនទាំងនោះគ្មានគំនិតអាជីវកម្មគ្មានវិធីសាស្ត្រគ្រប់គ្រងមិនចេះគ្រប់គ្រងបុគ្គលិកខ្វះធនធានមនុស្សឬត្រូវគេបោកឆ្វេងស្ដាំឬត្រជាសពលគឺខ្វះបទពិសោធន៍ជីវិតតែធ្វើឲ្យយើងធ្លាក់ទុនខ្សោយនឹងឈានទៅរកការដួលរលំនៃអាជីវកម្មរបស់យើងផងដែរអញ្ចឹងហើយបានជាខ្ញុំនិយាយថាកុំគិតតែពីសញ្ញាបត្រនៅប្រទេសគេទោះគេមានប៉ុណ្ណាក៏ដោយក៏គេឲ្យកូនគេទៅរៀនអបានក្បោះដែរមិនថាជំនាញអ្វីទេគឺដើម្បីឲ្យកូនគេបានទៅស្ដាប់សាស្ត្រាចារ្យរាប់រយនាក់អានសៀវភៅរាប់ពាន់ក្បាលបានជួបមិត្តភ័ក្តិនិងមនុស្សរាប់ម៉ឺននាក់ជាដើមតែអ្នកចង់ដឹងទេថាការទៅរៀនដើម្បីជួបមិត្តភ័ក្តិបានប្រយោជន៍អ្វីសំណួរបែបនេះហើយដែលធ្វើឲ្យយើងខ្លាចជាពាណិជ្ជករដ៏ឆ្នើមនោះឯងការជួបមិត្តភ័ក្តិច្រើនឲ្យយើងបានដឹងថាមិត្តភ័ក្តិណាអាក្រក់មិត្តភ័ក្តិណាល្អមិត្តភ័ក្តិណាពូកែវាយប្រហារពីក្រោយមិត្តភ័ក្តិណាពូកែអែបអបពូកែក្បត់ពូកែល្បិចមិនស្មោះត្រង់និងមិនយកចិត្តទុកដាក់ជាដើមលើពីនេះបានស្គាល់គ្រប់ប្រតតសង្គមបានស្គាល់ពីភាពតស៊ូតាមការរយៈការសិក្សាស្រាវជ្រាវឯកសារសម្រាប់ធ្វើជាសារណាជាដើមម្យ៉ាងវិញទៀតការរស់នៅជាលក្ខណៈសាមញ្ញជាមួយគេឯងនោះធ្វើឲ្យយើងបានដឹងច្រើនបន្ទាប់ពីយើងរៀនចប់គឺត្រូវធ្វើជាបុគ្គលិកគេក្នុងទួលនីតិណាមួយសិនដើម្បីចូលច្បាស់ពីស្ថានភាពការងារក្នុងដំណាក់កាលនៃការធ្វើអាការឲ្យគេយើងនឹងជួបមនុស្សច្រើនស្ថានតាំងពីអនាម័យរហូតដល់ថ្នាក់ខ្ពស់ហើយការជួបនោះធ្វើឲ្យយើងមានសុភវិនិច្ឆ័យខ្ពស់ស្គាល់មនុស្សល្អសខ្មៅគ្រប់ប្រភេទនោះយើងប្រកាសជាអាចដឹងបានថាអ្នកនេះពូកែអែបអបអ្នកនោះប្រកែព្រមត្រជាពូកែចាក់រុកអ្នកនោះបានតែនិយាយអត់ធ្វើការនិងអ្នកនោះងាប់ប្រឡាមមិនចេះមាត់កជាដើមលើពីនេះយើងក៏អាចដឹងដែរថានរណាគួរតម្លើងប្រាក់ខែឲ្យហើយចំពោះអ្នកណែពូកែផ្ដល់យោបល់ល្អល្អក៏គួរឡើងទួលនីតិឲ្យសមស្របសមត្ថភាពប្រកបដោយសមសីលធម៌ទើបក្រុមហ៊ុនមាននិរន្តរភាពខ្ញុំនិយាយនេះសំដៅទៅលើមជ្ឈដ្ឋានកូនអ្នកមានប៉ុន្តែបើជាកូនអ្នកក្រវិញយើងត្រូវរៀនជំនាញឲ្យប្រកបសរុបមកបើជាកូនមហាសេដ្ឋី
អ្នកគូកបីរៀនចំណេះចំណាស់ដឹងឲ្យទូលំទូលាយដើម្បីយកគ្រប់គ្រងក្រុមហ៊ុនតែបើអ្នកជាកូនអ្នកក្រអ្នកត្រូវរៀនជំនាញឲ្យពិតប្រាកដដើម្បីយកមកបំពេញការងារដូច្នេះទោះបីបើក្រុមហ៊ុនឬបុគ្គលិកជំនាញគឺសុទ្ធសឹងតែមានឱកាសទទួលបានប្រាក់ចំណូលខ្ពស់ដូចគ្នាខ្ញុំឧទាហរណ៍ថាបើរៀនផ្នែកវិស្វកម្មយើងត្រូវសិក្សាស្រាវជ្រាវពីរឿងវិស្វកម្មថាតើវិស្វករធ្វើអ្វីភាសាវិស្វករបែបណានរណាខ្លះជាវិស្វករល្បីៗនៅស្រុកយើងក្រុមហ៊ុនណាខ្លះដែលល្អគេធ្វើការយ៉ាងម៉េចទើបជោគជ័យគេរចនាគណនីគ្រឿងបង្គុំសំណង់តាមរបៀបណាមានន័យថាមួយថ្ងៃយើងអាចនឹងសរសេរសិក្សាស្រាវជ្រាវទៅលើរឿងនឹងនៅអនុវត្តតែរឿងជំនាញនឹងនោះទើបការសិក្សារបស់យើងប្រកបដោយចំណេះពិតមិនមែនចំណេះស្ថិតនៅលើសញ្ញាបត្រឡើយចំពោះអ្នកដែលមានក្តីស្រមៃចង់ខ្លាយជាសហគ្រិនជោគជ័យឬពាណិជ្ជករឆ្នើមតើការរៀនដើម្បីចំណេះដឹងនឹងមានតម្លៃជាងរៀនដើម្បីទទួលបានសញ្ញាបត្រពោលយើងត្រូវរៀននៅគ្រឹះស្ថានអប់រំណាដែលមានលក្ខសញ្ញាបត្ររៀនសាលាណាដែលមានកេរ្តិ៍ឈ្មោះល្បីល្បាញហើយបណ្ដុះបណ្ដាលឆាប់ចេះម្យ៉ាងវិញទៀតខ្ញុំសូមណែនាំអនាគតធុរជនដ៏ឆ្នើមទាំងឡាយថានៅក្នុងដំណាក់កាលសិក្សាយើងគួរតែប្រើពេលវេលាស្ម័គ្រចិត្តការងារនិងទទួលយកបទពិសោធន៍ចំណេះដឹងទូលំទូលាយទើបប្រសើរចុះចំណេះដឹងទូលំទូលាយបានមកពីណាសូមចាំឲ្យច្បាស់ថាពេលយើងចូលរៀនឆ្នាំទី1ភ្លាមពុយដែលយើងគប្បីធ្វើគឺត្រូវចាក់គ្រឹះឲ្យរឹងមាំកុំឲ្យគូក្បាលយើងទៅទេស្អាតព្រោះថានៅឆ្នាំទី1បើយើងរៀនធ្លាក់យើងនឹងបាក់ទឹកចិត្តយើងឡើងចង់រៀនរហូតប៉ុន្តែឃើញសាលាក៏ខ្លាចដែរដូច្នេះនៅឆ្នាំទី1ក្នុងនាមជាសិស្សបើមានបញ្ហាជីវភាពសូមកុំខ្វល់អ្វីទាំងអស់ប៉ុន្តែអ្វីដែលយើងត្រូវខ្វល់នោះគឺខិតខំរៀនតទៅនោះឆ្នាំទី2យើងត្រូវត្រៀមខ្លួនដើម្បីធ្វើការងារស្ម័គ្រចិត្តព្រោះជាឆ្នាំដែលយើងទទួលបានចំណេះដឹងទូលំទូលាយឧទាហរណ៍បើយើងរៀនខាងវិស្វករដូច្នេះយើងត្រូវរកក្រុមហ៊ុនសំណង់ណាដើម្បីសុំគេធ្វើការវឹកហាត់ស្ម័គ្រចិត្តគឺធ្វើដើម្បីទទួលយកបទពិសោធន៍និងដើម្បីទទួលបានចំណេះដឹងដល់យើងត្រូវជាយាមបន្តពីឆ្នាំទី2រហូតដល់ឆ្នាំទី3ធ្វើរហូតដល់ឆ្នាំទី4បើយើងធ្វើបែបនេះបាននោះមានន័យថាយើងរៀនមិនទាន់ចប់សញ្ញាបត្រផងយើងនៅទទួលបានចំណេះដឹងទូលំទូលាយមិនខាននេះគេហៅថាធ្វើការបណ្ដាលរៀនបណ្ដាលពោលគឺមិនមែនរៀនយកតែសញ្ញាបត្រទេចំណុចនេះគឺជាការអភិវឌ្ឍសមត្ថភាពដើម្បីក្លាយជាបុគ្គលជោគជ័យក្នុងអាជីព